ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូមួយដែលបង្ហាញពី printer Canon Epson L3210 printer មួយនេះគឺវាមានបញ្ហាទាក់ទងជាមួយនឹង film បងប្អូនគឺវារបូតណាបងប្អូន film ពេលបងប្អូនបើក printer មកវាលោតភ្លើងបែបនេះបងប្អូនសម្បីតែដុំក្បាល head ក៏វារត់លឺទឹកស៊ីតហើយវាចេញភ្លើងបែបនេះបងប្អូនអាហ្នឹងគឺបញ្ហា film ទាក់ទងជាមួយនឹង film បងប្អូនគឺ film ហ្នឹងគឺវារបូតបងប្អូនសម្រាប់បងប្អូនដែលមាន printer បែបនេះលោតភ្លើងក្រហមបែបនេះបងប្អូនអាចសាកធ្វើខ្លួនឯងក៏បានដែរបងប្អូនបងប្អូនអាចមើលវីដេអូនេះទៅអាចធ្វើខ្លួនឯងបានសម្រាប់ជាងថ្មីថ្មីអីអាចមើលវីដេអូនឹងបានដើម្បីស្វែងយល់បន្ថែមទៀតសម្រាប់លោតភ្លើងបែបនេះគឺបងប្អូនអត់អាច copy បានទេបងប្អូន print ក៏អត់បាន copy ក៏អត់បានដែរបងប្អូននេះបងប្អូន film មួយហ្នឹងបងប្អូនវានៅគៀនហ្នឹងបងប្អូនវារបូតវាអស់អាចិត្តជួរហ្នឹងទៅវារបូតចេញក្រៅបងប្អូនអញ្ចឹងដើម្បីធ្វើវាបានគឺយើងមានស្កុតមុខពីរបងប្អូនបងប្អូនមានស្កុតមុខពីរស្ដើងស្ដើងអីអាចបាត់ដាក់បញ្ចូលវាវិញបានបងប្អូនឬមួយក៏មានកៅជាសាសបានដែរបងប្អូនកៅជាសាសយើងដាក់ហើយយើងបិទវាជាប់នៅនឹងវិញបណ្ដោយសម្រាប់វីដេអូមួយនេះគឺខ្ញុំអត់បានប្រើកៅជាសាសទេបងប្អូនគឺខ្ញុំប្រើស្កុតបងប្អូនស្កុតមុខពីរនេះបងប្អូនស្កុតហ្នឹងបងប្អូនអាចយកប្រើវាបានបងប្អូនយើងបងប្អូនយើងដាក់វិញហ្នឹងបងប្អូនខ្ញុំអត់ថតពេញទេបងប្អូនថតកាត់កាត់ឲ្យបងប្អូនមើលអញ្ចឹងណានេះបងប្អូនចាប់ដើមបើកវិញហើយគឺ printer គឺវាដំណើរការហ្នឹងបងប្អូនគឺអត់មានចូលចេញលេខកូដចេញអីដូចមុនទេបងប្អូនអត់មានចេញភ្លើងក្រហមដូចមុនទេបងប្អូននេះបងប្អូនអញ្ចឹងយើង clean ទឹកថ្នាំវាមួយមកបងប្អូនយើងចុចអាសញ្ញានឹងឲ្យជាប់ហើយវាលុតភ្លើងម្ដងហើយអាហ្នឹងគឺ clean ទឹកថ្នាំបងប្អូនបន្ទាប់ clean ទឹកថ្នាំហើយគឺយើងតេស្តពណ៌បងប្អូននេះគឺតេស្តពណ៌មកគឺឃើញថាពណ៌វាស្អាតហើយបងប្អូន។